សូមជម្រាបសួរនិងសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃដែរក្រុមគ្រួសារខ្ញុំបាទបានមកចូលរួមកម្មវិធីគូកំណើតម៉ែពៅមុខឈើខ្ញុំនិយាយម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ម៉ែពៅគាត់ជាមនុស្សម្នាក់គួរឲ្យស្រឡាញ់ហើយគួរឲ្យគោរពខ្លាំងមែនតើហេតុអីបានខ្ញុំហ៊ាននិយាយចឹងដោយសារតែគាត់ជាមនុស្សម្នាក់ដែលស្រឡាញ់និងឲ្យតម្លៃអ្នកជុំវិញខ្លួនដល់ពេលចឹងអ្នកជុំវិញខ្លួនក៏ស្រឡាញ់និងគោរពនិងឲ្យតម្លៃគាត់ដូចគ្នានិយាយទៅសម្រាប់អត្តចរិតគឺសំខាន់ខ្លាំងមែនតើមិនថាអ្នកមានមិនថាអ្នកក្រទេឲ្យតែមានចិត្តស្មោះត្រង់និងក្តីស្រឡាញ់ពិតគឺមិនខ្វះទេអ្នកដែលស្រឡាញ់និងចង់រាប់អានយើងដូចម៉ែពៅចឹងនិយាយទៅគឺមានបងប្អូនដែលស្រឡាញ់និងរាប់អានគាត់ច្រើនខ្លាំងមែនតើដោយសារតែគាត់ជាមនុស្សម្នាក់មិនសម្លឹងឃើញផលប្រយោជន៍ជាធំដល់ពេលអញ្ចឹងធ្វើឲ្យខ្លួនគាត់មានតម្លៃអញ្ចឹងហើយបានអ្នកជំនាញខ្លួនគាត់ស្រឡាញ់និងចូលចិត្តឲ្យតម្លៃគាត់ហើយចង់រាប់អានគាត់អញ្ចឹងសម្រាប់បងប្អូនចង់ដឹងថាមានបងប្អូនណាខ្លះបានចូលរួមកម្មវិធីខូកំណាតរបស់ម៉ែពៅចាំមើលវីដេអូប្លុកមួយនេះរហូតដល់ចប់ហើយខ្ញុំនាំបងប្អូនទាំងគ្នាទៅមើលសកម្មភាពនិងសម្លេងស៊ីនស៊ីនទាំងអស់គ្នា Let's go ចូលមកសូមមករបិយជឿរបស់យើងជារួមបរិយាកាសរបស់យើងសូមអរគុណបាទបាទប៉ុន្តែយើងຕ້ອງពេលវេលាហើយជា5នាទីសិនដើម្បីសម្រួលនឹងអាគុំបាទយើងចង់អរគុណអ្នកម្ដាយថ្ងៃនេះជិតដល់ខែគុំនេះខ្ញុំម្ដាយនេះខ្ញុំបើកសម្ពោធនៅផាប់ជាមួយនឹងកាហ្វេហើយនឹងមុខនេះគឺស្កាយបាងអញ្ចឹងតែអស់ហ្នឹងគឺសមិទ្ធផលគឺបងស្រីខាងបងស្រីនាងបងស្រីនាងហើយមានការជួយជ្រែងពីអ្នកម្ដាយដែរណាបងកូនមានថ្ងៃហ្នឹងក៏ដោយសារអ្នកម្ដាយតម្រង់ព្រៃល្អដែរបងកូនមានលទ្ធភាពបើកប៉ុណ្ណឹងតែមានតិចជាផុសអ្នកដែលអពើកំដៅលេងច្រើនពេកក៏ស៊ីខ្លះទៅកូនចាឲ្យអរគុណទៅដល់អាដាមនោះជំទាវដែលបានចូលរួមនឹងបងបងទាំងអស់ក្នុងប្រកាន់ហើយនឹងបងដែលជួយមកទៅក្នុងប្រកាន់នេះខ្ញុំមកមានការខ្វះខាតអូននិងបងស្រីផងដែរហើយកន្លែងនេះខ្ញុំហួចចិត្តមេសិលាកម៉ោខ្ញុំខ្លាំងមែនតើហ្មងមកអញ្ជើញជំទាវម៉ែគាត់ឡើងរំដល់ពេលជំទាវម៉ែគាត់ចូលវងរំបងប្អូនតើគ្នាជំរឿមេស្រីខ្ញុំគាត់ធ្វើមកដល់ពេលនាំជំទាវម៉ែមកដល់វងមេស្រីខ្ញុំអៀនខ្វែបាទគឺអារម្មណ៍ទេអញ្ចឹងឥឡូវនេះមកនាំបងប្អូនតាគ្នាទៅមើលសកម្មភាពនៅក្នុងគូកំណត់ម៉ែបើបន្តបងអូនចង់បណ្ណៃនាំជាមួយនឹងម៉ាក់បិទមុខស្ទីមសេរបស់ក្រុមហ៊ុនឡាកាម៉ូគឺល្អផលខ្លាំងមែនតែនតែម្ដងឲ្យបងប្អូនចាំតាមដានជាមួយនឹងស្បែកមុខអមីមុនពេលបិទនិងក្រោយពេលបិទផ្លាយក៏ប៉ុណ្ណាហើយសម្រាប់បងប្អូនដែលគាត់មានបញ្ហាមុខស្ងួតមុខភ្លឺមុខថ្លាមុខអលងជាពិសេសស្បែកមុខជ្រីជ្រួញណាគឺបងប្អូនតាគ្នាអាចមកបិទជាមួយនឹងបាម៉ាស់បិទមុខស្ទីមសេរបស់ក្រុមហ៊ុនឡាកាម៉ូនិយាយទៅបិទភ្លាមឃើញសិទ្ធភាពភ្លាមតែម្ដងបងប្អូនតាគ្នាបន្តពីបងប្អូនបិទជាមួយនឹងម៉ាស់ហើយបងប្អូនតាគ្នាទៅលាងមុខឲ្យស្អាតជូតមុខឲ្យស្ងួតហើយបងប្អូនតាគ្នាយកវីតាមីនស្ទីមសេមកលាបលើស្បែកមុខធានាថាស្បែកមុខបងប្អូនតាគ្នាភ្លឺរលោងសភ្លាមភ្លាមតែម្ដងសំខាន់ណាស់បងប្អូនតាគ្នាស្ទីមសេរបស់យើងគឺផ្សំឡើងពីផ្កាផៃរ៉ូដែលជាផ្កាមួយដ៏កម្រដែលវាដុះនៅជើងភ្នំតកកនៅប្រទេសស្វីសបងប្អូនតាគ្នាអញ្ចឹងរូបមន្តមួយនេះគឺដ៏បេះខ្លាំងមែនតែម្ដងសម្រាប់បងប្អូនដែលគាត់អាសាទៅបញ្ចូលស្ទីមសេរនៅគ្នានេះបងប្អូនតាគ្នាគ្រាន់តែទិញម៉ាស់ស្ទីមសេររបស់ក្រុមហ៊ុនឡាកាម៉ូបានទាំងម៉ាស់បានទាំងស្ទីមសេរសំខាន់បងប្អូនតាគ្នាចំណាយលុយតិចចំណេញច្រើនតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងម៉ាស់ឡាកា
មោជួយបន្តឬក៏បងប្អូនគ្នាដែលក៏ចង់បាច់ជួយប្រើប្រាស់បងប្អូនតើគ្នាឥឡូវនេះក្រុមហ៊ុនឡាកម៉ូរបស់យើងជឿតចូលស្តុកថ្មីថ្មីទៀតហើយបាទគឺម៉ាស់របស់យើងគឺចូលមកអស់ចូលមកអស់តែម្ដងបងប្អូនតើគ្នាផ្ទុះដោយសារតែផលិតផលរបស់យើងគឺមានគុណភាពចង់និយាយចឹងចឹងសម្រាប់បងប្អូនតើគ្នាដែលក៏ចង់បាច់ជួយទៅប្រើប្រាស់ឬក៏ចង់បាច់ជួយបន្តមានចំណុចសំខាន់បងប្អូនគ្នាអាចឆាតមកសុំបន្ថែមបានពីភេបសូនគឺបងប្អូននឹងមានតម្លៃពិសេសជូនតែម្ដងចង់និយាយចឹងតែនិយាយទៅគឺបងមួយ